កុំភ្លេចផឹកទឹកនៅពេលព្រឹកបន្ទាប់ពីភ្ញាក់ពីគេងជួយសម្អាតនៃជាតិពុលនៅក្នុងខ្លួនតើអ្នកធ្លាប់ភ្ញាក់ពីគេងហើយមានអារម្មណ៍អស់កម្លាំងឬមិនសូវស្រស់ស្រាយទេនេះអាចបណ្ដាលមកពីការខ្សោះជាតិទឹកការភ្ញាក់ពីគេងហើយផឹកទឹកមួយកែវនៅពេលព្រឹកគឺជាទម្លាប់ដ៏សាមញ្ញប៉ុន្តែមានអត្ថប្រយោជន៍ដ៏អស្ចារ្យសម្រាប់សុខភាពរាងកាយទាំងមូលហេតុអ្វីគួរផឹកទឹកនៅពេលព្រឹកបំពេញជាតិទឹកដែលបាត់បង់បន្ទាប់ពីគេងអស់ជាច្រើនម៉ោងរាងកាយរបស់យើងបាត់បង់ជាតិទឹកច្រើនការផឹកទឹកនៅពេលព្រឹកជួយបំពេញជាតិទឹកភ្លាមនិងធ្វើឲ្យរាងកាយចាប់ផ្ដើមដំណើរការបានល្អបង្កើនស្មារតីនិងថាមពលជាតិទឹកអាចជួយជំរុញដល់ចរន្តសរសៃឈាមទៅកាន់ខួរក្បាលដែលធ្វើឲ្យអ្នកមានអារម្មណ៍ស្វាហាប់ភ្ញាក់រលឹកនិងកម្ចាត់ភាពងងុយគេងជួយសម្អាតនៅជាតិពុលការផឹកទឹកពេលព្រឹកអាចជួយជំរុញចលនាពោះវៀននិងជួយកម្ចាត់ជាតិពុលចេញពីរាងកាយតាមរយៈទឹកនោមដូច្នេះចាប់ពីថ្ងៃនេះតទៅសូមកុំភ្លេចដាក់ទឹកមួយកែវក្បែរគ្រែដើម្បីឲ្យអ្នកអាចផឹកភ្លាមបន្ទាប់ពីភ្ញាក់ពីគេងទម្លាប់តូចមួយនេះអាចផ្លាស់ប្ដូរសុខភាពរបស់អ្នកបានយ៉ាងអស្ចារ្យ